Hello everyone, welcome to my channel Seren. បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាហើយថ្ងៃនេះដែរខ្ញុំមានវីដេអូមួយចង់ចែករំលែកដល់បងប្អូនទាំងអស់គ្នាជាពិសេសអ្នកដែលប្រើជាមួយនឹង Instagram វីដេអូនេះបាទប្រាប់ពីរបៀបអ្នកដែលឧស្សាហ៍ផ្លិចលេខកូដណាបងប្អូនណាពេលដែលបងប្អូនផ្លិចលេខកូដបងប្អូនអាចធ្វើរបៀបនេះដើម្បីយកលេខកូដមកវិញបានបាទឧទាហរណ៍ថាបងប្អូនទិញទូរស័ព្ទថ្មីតែចៃដន្យអីគឺបងប្អូនបានដាក់លេខកូដហើយស្រេចហើយនៅក្នុង Instagramអញ្ចឹងបងប្អូនពេលដែលទិញទូរស័ព្ទថ្មីមកគឺបងប្អូនត្រូវបញ្ចូលទូរស័ព្ទថ្មីអញ្ចឹងហើយបងប្អូនភ្លេច password បងប្អូននឹងបញ្ចូលយ៉ាងម៉េចអញ្ចឹងបងប្អូនមកមើលវីដេអូទាំងអស់គ្នាណាអញ្ចឹងមុនចូលទៅដល់វីដេអូនោះសូមបងប្អូនជួយ subscribe និងបើករូបកដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីស្ទើរតែជារៀងរាល់ថ្ងៃជាមួយ channel របស់ខ្ញុំបានផងដែរបាទអញ្ចឹងយើងចូលមកកាន់ Instagram ទាំងអស់គ្នាមកបាទដើម្បីយើងទៅដូរ password ណាបាទទៅដូរ password ឬក៏យើងទៅមើល password ដែលយើងភ្លេចបាទឬហើយបងប្អូនជួយកន្លែងនេះមកបាទរួចហើយបងប្អូនជួយកន្លែងសញ្ញាត្រីត្រី3នេះឬហើយបងប្អូនជួយកន្លែង account បាទកន្លែងនេះបងប្អូនណាបាទបងប្អូនជួយយកកន្លែងលើហ្នឹងក៏បានបងប្អូនជួយយកកន្លែងនេះក៏បានដែរតែបើបងប្អូនជួយយកខាងលើគឺងាយជាងឆាប់ចូលទៅដល់ជាងតែបើបងប្អូនធ្វើតាមវគ្គតាមស្នើបងប្អូនជួយខាងក្រោមនេះបាទចុចចឹងហើយជួយកន្លែង password នេះមួយទៀតបាទនេះជួយកន្លែង password បាទចាំតិចបាទរួចហើយពេលដែលជួយកន្លែង password នេះបងប្អូនណាបាទខ្ញុំថយឲ្យបងប្អូនមើលសិនជួយកន្លែង password រួចហើយចូលមកដល់កន្លែងនេះមួយទៀតអញ្ចឹងបងប្អូនជួយកន្លែងមួយទៀតដើម្បីយើងទៅដាក់ password ណាបងប្អូនណាបាទបាទឥឡូវបងប្អូនមើលកន្លែងនេះបងប្អូនណាបាទខ្ញុំឲ្យបងប្អូនមើលសិននេះមើលកន្លែងនេះពេលដែលបងប្អូនបាទភ្លេច password អញ្ចឹងបងប្អូនមកដឹងថាតើយក password មកពីណាទេបងប្អូនបំពេញខុសឥឡូវខ្ញុំសុំឲ្យបងប្អូនមើលសិនណាបាទខ្ញុំឧទាហរណ៍ឲ្យបងប្អូនមើលសិនបាទបាទពេលដែលបងប្អូនភ្លេច password អញ្ចឹងណាបងប្អូនបំពេញយ៉ាងណាក៏ដោយណាបំពេញយ៉ាងណាក៏មិនឲ្យទៅមុខដែរណាអញ្ចឹងបងប្អូនចេញមកគឺអត់ចេញទេតែអ្វីបងប្អូនធ្វើនោះបងប្អូនណាគឺបងប្អូនចុចកន្លែងនេះកន្លែងនេះហើយបងប្អូនចាំថាបងប្អូនបង្កើតនឹងតាមលេខទូរស័ព្ទឬមួយក៏តាម Gmail បើសិនជាបងប្អូនបង្កើតតាម Gmailគេនឹងផ្ញើតាម Gmail តែបើបងប្អូនបង្កើតតាមលេខទូរស័ព្ទគេនឹងផ្ញើ password តាមលេខទូរស័ព្ទបាទឥឡូវខ្ញុំសូមឧទាហរណ៍ឲ្យបងប្អូនមើលមួយណាបាទខ្ញុំសូមឧទាហរណ៍ឲ្យបងប្អូនមើលមួយបាទទោះបីយ៉ាងណាក៏ទៅដែរអញ្ចឹងដើម្បីយើងបានណាដើម្បីយើងទាញយក password នឹងមកវិញបាទអញ្ចឹងយើងចុចកន្លែងនេះបងប្អូនណាបាទយើងចុចកន្លែងនេះកន្លែងនេះមកនេះហ្នឹងទីកន្លែងហ្នឹងមកចុចមកប៉ឹកមកបាទចុចមកប៉ឹកបាទរួចហើយគេឲ្យមើល Gmail គេមិញគេឲ្យបងប្អូនទៅមើល Gmail គេនឹងផ្ញើចូលទីហ្នឹងអញ្ចឹងបងប្អូនចាំមើលកន្លែងនេះគេនឹងផ្ញើចូល Gmail មួយនេះបាទនេះបងប្អូនឃើញទេអញ្ចឹងលេខកូដនេះលេខកូដខាងលើនេះដែលយើងភ្លេចនេះអញ្ចឹងគេឲ្យផ្ញើចូលក្នុង Gmail ចឹងបងប្អូនឆែកក្នុង Gmail នេះមកបាទឬឲ្យបងប្អូនឃើញ Telegram មកនេះបងប្អូនជួយកន្លែងហ្នឹងមកបាទបងប្អូនខ្ញុំនេះសិនបាទខ្ញុំបន្ថយពន្លឺបន្តិចវាភ្លឺពេកបាទភ្លឺពេកអញ្ចឹងវាពិបាកមើលបាទនេះឃើញកន្លែងនេះគេឲ្យ remove password ទេអញ្ចឹងបងប្អូនចុច remove password នឹងមកបាទចុចមកគេឲ្យបងប្អូនបំពេញ password ថ្មីឃើញទេបាទអញ្ចឹងបងប្អូនដាក់ password ថ្មីមកដាក់ចូលមកបាទខ្ញុំសូមលាក់បងប្អូនតិចបងប្អូនណាបាទខ្ញុំសូមលាក់បន្តិចអធិស្ឋានផងប្រៃ password នេះខ្ញុំទុកប្រើបាទបាទពេលដែលបងប្អូនបំពេញណា
khang lơ ní cái ỏi bông bồn bằng pin password thay mày chắc bông bồn bằng pin password thay mày máu bà nè khang lơ bằng pin password thay mày rồi hãy bông bồn mà mơ lại xì nhà cái nè bông bồn cái ỏi đã xì nhà nâng khá tàu đam bấy không ỏi miên pa nhà hà nâng ca cái hệt bàn chắc xì nhà nói nã xì nhà nè bông bồn nè xì nhà nè bà mà bật nè bà nè xì nhà thằng cầm nâng bông bồn á bà nè xì nhà nó bà phôn đã xì nhà ai của bạn đấy nè đã xì nhà ai của bạn này bà nâng ngày bà phôn pay đại dương một pin password hai ở chấn này thì nhé ở một cái mấy chấn bà phôn cho gì đi máu bà trong cho lơ mặt tung nâng ngày bà phôn lơ bà nhầm sông mà xa mấy nhưng mà chơi bánh khu lại mình nữa bà chị tiên bà chia sẻ cứ khó thì đấy anh chân nhóm xong đặt chia đi muối bà nè bà vốn đã chém chứ đã rụt lôi từ lại chứ muối móc bà lôi từ la bà chứ đã muối tiết mà lôi từ la chứ móc bà dùng time chỉ rút lui từ là tay bóng bồn đã ấy đã nè bà toa tay bóng bồn đã khẳng nhỉ đã sinh nhà khả năng từ bờ bàn từ một tiền hay bóng bồn đã hay chuyển nam phong ấy bà nè bóng bồn khơi nhỉ khơi bàn rồi với nhà chắc bóng bồn à chờ cho tập đồ password để bóng bồn chạm tới nè bà chắc bóng bồn còn để cho lại nắng máu bà rồi hay bóng bồn chơi khẳng lỡ bà rồi hay bóng bồn cho lại nắng bà bảo con cho lại đi các bạn thì cho lại đi các bạn này chính cho lại đi mất vì lươn chiêng đó bà nè ừ ó sầm tổ mền lươn thế bà nè cho chỗ đi khảo ông bình bà chúng ta khả năng lươn hạt lươn thế là ngay bà nè là ngày chắc mong con đã password đồng bánh mình đã bỏ con mà bằng bình máu rồi hãy đặt password ở xa mấy rồi hãy đặt password mà đòn tiết pi đang đặt ở đôi kia máu rồi hãy bỏ con cho chơi tớ cứ rủi ro lại bằng phố này chắc mong con bàn chỉ mùi nâng password mà hay chắc bọn phôn vô tù sạp thầm mây mùi máu tù sạp đại bọn phôn này chọn đã nắng khinh lại đi khinh khinh trên chân ấy anh chắc bọn phôn đại bình trồn mà nấy bà bọn phôn đại bình trồn máu đại password trồn máu bà nè bọn phôn là xa tay nhầm mấy cái cửa toàn reset tất cả chân mà chân chắc nhầm chân lại đi bà và chắc mong phụ đã password để dân bàn bằng pin được nóng liền và đã password để dân bàn pin nữa nè này chắc mong phụ đã password để dân bàn pin được máu và nhóm sống đã sẵn và chúng bạn đã hài ấy mà bóng phôn mơ tốt ha ở chi chạy thật trấu bóng phôn ai chạy mơ gần đi bàn á đồng bây chạy mơ tốt hơn chạm bóng phôn ở chạy tầm bục và chẳng nhung cho chơi và ok khế bóng phôn dưỡng bàn đồ password hay là password để dân click nâng á dưỡng ai dạy dụng bình bàn này khế nhớ bóng phôn nghe thế này nè đại pra chỉ mùi nâng Instagram ai thưa chẳng bàn click password bằng phone ai giờ thưa được chẳng bàn á Instagram ngọt nếu nằm bay dương tổ đại lịch côn á nằm bay cà pìa mà chỗ máu rồi hái gì nít cứ Telegram rồi bật nhóm bằng phone cho lại anh sợ thiến bà rồi hái bằng phone ôm rô lại anh bị privacy and sợ thiến bà rồi hái bằng phone lại mà mơ lại nè lại nè lại nâng bằng phone á dương ai đã scan mục ID của bạn đây nè bằng phone cho nhận màu bây giờ bọn phụ mình toàn đã chỉ mùi nâng password bọn phụ ôn còn chỉ khơi lại những ao hay tại bộ bọn phụ ôn đã chỉ mùi nâng password cứ khơi lại những on chứ bọn phụ ôn chỉ chụp lại những màu này nè bây giờ này cái đại về thôi nhé và chắc là bây giờ đã password bọn phụ ôn chỉ lại nè lại những màu và rồi hãy bọn phụ ôn đã password bọn phụ ôn chụp màu này đã password bọn phụ ôn chụp màu nhưng mà đã password sẵn và chúng đã password hay là chúng đã mà tòng tiền đấy vì miền pi tòng mà bốn miền pi tòng chứ chúng đã mà tòng tiền máu
บ่าคือเจ็งมาระเบียบนี่นะเจ็งมาระเบียบนี่บ่าเปิดเจ็งมาระเบียบนั้นคือบองโอนอาจดักพาสเวิร์ดของบ้านไหนนะគេឲ្យយើងដាក់ password នៅក្នុងហ្នឹងអានេះគេឲ្យសម្រាប់ lock បាទឥឡូវបងប្អូនថយក្រោយវិញមកបងប្អូនឃើញកន្លែងនេះបើកគេបាទឃើញកន្លែងនេះបើកគេកន្លែងនេះបងប្អូនដាក់ password ទៅជា password ជាមួយនឹងលេខទូរស័ព្ទឬ password ជាមួយនឹង password ទូរស័ព្ទក៏បងប្អូនដាក់បានដែរហើយបើបងប្អូនចង់បើកសោសុវត្ថិភាពទី2បងប្អូនក៏បើកទៅកន្លែងនេះណាបាទកន្លែងនេះបងប្អូនអាចបើកសោសុវត្ថិភាពទី2បានដែរគ្រាន់តែបងប្អូនបើកនឹងហើយបងប្អូនជួយកន្លែងនេះមកបាទរួចហើយបងប្អូនដាក់ password មក2ដងទៅណាបងប្អូនដាក់អីក៏ដាក់ទៅឥឡូវខ្ញុំឧទាហរណ៍ឲ្យបងប្អូនមើលមួយចេះណាខ្ញុំឧទាហរណ៍ណាបងប្អូនណាបាទឥឡូវបងប្អូនបំពេញកន្លែងនឹងហើយបងប្អូនមិនដឹងថាបងប្អូនបំពេញអ្វីទេអញ្ចឹងបងប្អូនជួយកន្លែងនេះមកកន្លែងភ្នែករូបភ្នែកហ្នឹងបងប្អូនឃើញបងប្អូនកំពុងតែបំពេញអក្សរអីណាហ្នឹងហើយបាទអញ្ចឹងយើងថយក្រោយវិញមកអាកន្លែងវាមាន2កលៈបងប្អូនណាអាខាងលើហ្នឹងគឺយើងបំពេញតែលេខទេណាតែ password ជាលេខទេខាងនេះយើងអាចបំពេញអក្សរបាទអញ្ចឹងខ្ញុំសូមដាក់បំពេញអក្សរអាស្រ័យបងប្អូនណាខ្ញុំសូមបំពេញជាអក្សរវិញខ្ញុំសូមលាក់ password សិនដល់សារខ្ញុំខ្ជិលបើកច្រើនដងបាទខ្ញុំបំពេញរួចហើយណា password ខ្ញុំបំពេញរួចហើយបាទអញ្ចឹងខ្ញុំចុចបំពេញ password ក្រោមមួយទៀតហើយ password ក្រោមក៏ត្រូវឲ្យដូចគ្នានៅខាងលើហ្នឹងណាបាទអញ្ចឹងខ្ញុំដាក់ password ឲ្យដូចខាងលើហ្នឹងទៅបាទបាទអញ្ចឹងយើងដាក់ password ដូចគ្នាហើយណាខាងក្រោមខាងលើនឹងក៏ដូចគ្នាបងប្អូនណាពីងដូចគ្នាបើបងប្អូនខ្លាចខុសហើយបងប្អូនចុចមើលកន្លែងភ្នែកទៅពេលដែលបងប្អូនចុចចូលកន្លែងភ្នែកកន្លែងនេះក៏ឃើញលេខកន្លែងនេះក៏ឃើញលេខដែរហ្នឹងហើយអញ្ចឹងពេលដែលបងប្អូនឃើញថាអូត្រឹមត្រូវហើយបងប្អូនចង់ដាក់សោសុវត្ថិភាពទី2អាហ្នឹងបងប្អូនចុចកន្លែង create នេះមកណាបាទរួចហើយនេះគេផ្ញើទៅចូលក្នុង Gmail របស់យើងអញ្ចឹងយើងអត់ចង់យើងចុចកន្លែង skip នេះមកណាបាទបាទនេះមួយទៀតចូលក្នុង Gmail យើងនេះចូលក្នុងនេះហ៎បាទអញ្ចឹងគេអត់ចង់ចូលនិយាយថយក្រោយមកណាថយក្រោយបាទចុច skip ទៅបាទបាទឲ្យយើងដាក់ Gmail មួយទៀតតែបងប្អូនមិនដាក់ទេបងប្អូនណាអូក៏ឲ្យត្រូវដាក់បងប្អូនអធិស្ឋានគេឲ្យយើងត្រូវដាក់មួយទៀតអញ្ចឹងយើងដាក់ទាំង password និង Gmail បងប្អូននឹងអញ្ចឹងខ្ញុំត្រូវដាក់ឲ្យបងប្អូនមើលតម្រងទៅកុំឲ្យថានេះបាទខ្ញុំសូមដាក់ password និង Gmail ចូលមកទេកន្លែងនេះយើងមិនអាចពីមុនយើងមិនអាចដាក់ក៏បានទេបងប្អូនតែឥឡូវគេឲ្យតម្រូវយើងដាក់អញ្ចឹងបងប្អូនដាក់តាមគេទៅដើម្បីសុវត្ថិភាពពេលដែលបងប្អូនភ្លេចបងប្អូនអាចយកវិញបានតាម Gmail គេអត់ផ្ញើតាមលេខទូរស័ព្ទទេបងប្អូនណាបាទណាខ្ញុំពេញមួយសារទៀតខ្ញុំចូលទៅបាទកន្លែងនេះបាទកន្លែងនេះយើងមិនបាច់ទេអញ្ចឹងយើងប្រើ Gmail ណាបាទប្រើ Gmail បាទខ្ញុំសូមដាក់ Gmail របស់ខ្ញុំជាមួយនឹងបាទដាក់ Gmail ជាមួយខ្ញុំខ្ញុំលើកឡើងតិចចុះកុំអោយនេះខ្ញុំលើកឡើងទៅសំណុកខ្ញុំទៅសេបានលឿននៅក្រោមពេកខ្ញុំសេអត់បានលឿនទេបាទហ្នឹងហើយខ្ញុំដាក់ Gmail ខ្ញុំឲ្យដើម្បីគេផ្ញើសារទៅឲ្យចូលខ្ញុំនេះបាទគេនឹងផ្ញើលេខកូដចូលមកក្នុងនេះចូលមកក្នុងសាររបស់ខ្ញុំហ្នឹងណាបាទនេះផ្ញើមកឲ្យបាទអញ្ចឹងខ្ញុំយកលេខកូដនេះយកមកបំពេញកន្លែងនេះមកណាដើម្បីទៀងទាត់បាទយកលេខកូដមកបាទខ្ញុំចុចហើយ56បាទ08បាទ93បាទពេលដែលបងប្អូនចុចចូលហើយគឺនេះបើកសោសុវត្ថិភាពទី2ឃើញទេអីលេខកូដគេផ្ញើដល់ខាងនេះបងប្អូនណាបាទ Gmail ហ្នឹងតែយើងចុចកន្លែងនេះមកបាទរួចរាល់ហើយបងប្អូនណាអញ្ចឹងសោសុវត្ថិភាព
នៅក្នុងបាទ Telegram របស់យើងគឺសវត្ថភាពសោទី1និងសោទី2ហើយអញ្ចឹងពេលដែលគេបាទស្គាល់ពីលេខទូរស័ព្ទរបស់យើងស្គាល់ពីគេហៅថាគេយករបស់យើងទៅ scan ណាបាទ scan ក៏គេមិនអាចចូលបានដែរលុះត្រាតែយើងបាទហុច password នេះទៅឲ្យគេណានេះ password ខ្ញុំសុំបិទ password ណាព្រោះអីពេលដែលគេ login ចូលគេត្រូវទាមទារ password យើងហ្នឹងដល់ពេលយើងឲ្យ password ទៅគេទើបគេអាច login បានឧទាហរណ៍បងប្អូនស្គាល់លេខទូរស័ព្ទខ្ញុំនេះបងប្អូនជួយលេខទូរស័ព្ទខ្ញុំហ្នឹងគេនឹងផ្ញើលេខកូដមកចូលខ្ញុំណាពេលដែលបងប្អូននៅចិត្តខ្ញុំបងប្អូនឃើញលេខកូដដែរណាឃើញលេខកូដបងប្អូនបំពេញលេខកូដនឹងចូលផ្លុកបងប្អូនបានមកកលាក់អញ្ចឹងបងប្អូនត្រូវបំពេញ password ខ្ញុំមួយទៀតទើបបងប្អូនអាចចូលបានហើយចាំបងប្អូនអត់ដឹង password ខ្ញុំអីផងហ្នឹងអញ្ចឹងបងប្អូនមិនអាចបំពេញបានអញ្ចឹងណាបាទអញ្ចឹងសវត្ថភាពណាបងប្អូនណាបាទបងប្អូនអាចធ្វើដូចខ្ញុំបានហ្នឹងហើយអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេបងប្អូនណាពីរបៀបបាទដាក់ password នៅក្នុងបាទជាមួយនឹង Telegram បាទអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេអរគុណច្រើនបងប្អូនដែលបានទស្សនាវីដេអូនេះរាល់កំហុសខុសឆ្គងការនិយាយស្ដីលួចសូមអធិស្ឋានផងបាទអរគុណច្រើនបងប្អូនជម្រាបលា